Okបងថ្ងៃនេះខ្ញុំមកបង្ហាញបន្តិចតាក់ទងទៅនឹងcomment បងប្រុសគេគាត់សួរថាបងខ្ញុំមានតកាឡាមួយដបតែខ្ញុំប្រវាក់ញ៉ាំដោយសារវារៀងហាងជាទូទៅតកាឡាវាជាប្រភេទស្រាសវារៀងហាងអញ្ចឹងខ្ញុំអាចធ្វើមិនដើម្បីឲ្យញ៉ាំស្រួលអូខេអញ្ចឹងអានេះបើសិនជាបងញ៉ាំទៅវាហាងខ្ញុំរីកcommentឲ្យបងចាប់ញ៉ាំជាមួយនឹងប្រភេទមួយទៀតអញ្ចឹងខ្ញុំអាចញ៉ាំជាមួយនឹងប្រភេទ control អញ្ចឹងពីរហ្នឹងលាយចូលគ្នាតកាឡាយើងធ្វើពីអាកាវ៉ាហើយនេះយើងមានជាប្រភេទសបកក្រូចភៀលអីអញ្ចឹងណាលក្ខណៈថាវារៀងផ្អែមហើយហាងអានេះវារៀងហាងអញ្ចឹងយើងអាចយកមកញ៉ាំជាមួយគ្នាបានអូខេអញ្ចឹងខ្ញុំនឹងបង្ហាញពីរបៀបញ៉ាំអញ្ចឹងជាដំបូងបងញ៉ាំដូចនឹងនេះដែរដូចនឹងតកាឡាធម្មតាដែរអុយយើងជុំគ្នា3 4នាក់អីអញ្ចឹងណាអូខេដាក់អំបិលមកយ៉ាជាប្រភេទកែវសតបែបនេះបើសិនជាបងមានគ្នា3នាក់4នាក់អីយើងយកតាមចំនួនរបស់យើងមកក្រូចឆ្មាយើងលុញក្រូចឆ្មាមកកែវយើងចាក់ខុនទ្រូយើងចាក់តកាឡាជិតពេញមកខុនទ្រូថែម control ប៉ុណ្ណឹងមកហើយអញ្ចឹងយើងមានតែតកាឡាជាមួយ control ទេស្លាយក្រូចឆ្មាចង់ត្រប់ចូលក្នុងនេះក៏បានដោតក៏បានដែរអញ្ចឹងខ្ញុំត្រប់ចូលហ្មងអូខេញ៉ាំមកផ្អែមតែវារៀងឈួលមានន័យថាញ៉ាំទៅស្រួលអានេះយើងទៅតែបើសិនជាប្រហែលជាបើខ្ញុំអាចបានជា5សតបើអ្នកឲ្យបកាយតែ2សតអីដួលហើយ